ខចូលជ្រើសរើសពាក្យក្នុងប្រអប់ទៅបំពេញល្បះខាងក្រោមឲ្យបានត្រឹមត្រូវភ្លឺស្វាងរៀនសូត្រជាងគេលោកគ្រូអ្នកគ្រូការព្យាយាមចាត់ទុកកុមារលទ្ធផលមួយការងារទី1របស់ជជែកគឺការខិតខំសិក្សារៀនសូត្រចឹងកន្លែងនេះយើងដាក់ពាក្យថាកុមារចឹងយើងសេពាក្យថាកុមារគឺការខិតខំសិក្សារៀនសូត្រពីដូច្នេះកុមារត្រូវឆ្លៀតពេលខិតខំជជែកឲ្យបានខ្ជាប់ខ្ជួនចា៎ឥឡូវនេះយើងដាក់ពាក្យថារៀនសូត្រយើងសេមករៀនសូត្រ3ការរៀនសូត្របានល្អគឺដោយសារជជែកដោយសារគេដោយសារការព្យាយាមចឹងយើងពេញមកការព្យាយាម4បើការព្យាយាមនេះផ្ដល់នៅជជែកល្អអ្នកដែលសប្បាយចិត្តជជែកគឺខ្លួនឯងផ្ទាល់អញ្ចឹងយើងដាក់ពាក្យអីគេដាក់ពាក្យថាលទ្ធផលអញ្ចឹងយើងសេមកលទ្ធផលអ្នកដែលសប្បាយចិត្តអីគេជាងគេយើងសេមកជាងគេគឺខ្លួនឯងផ្ទាល់5លទ្ធផលល្អនេះក៏អាចជជែកថាជាការតបស្នងសងគុណមាតាបិតាចឹងយើងដាក់អីគេចាត់ទុកយើងសេមកចាត់ទុកមាតាបិតានឹងអីគេនឹងលោកអីគេលោកអីលោកគ្រូអ្នកគ្រូចាអញ្ចឹងយើងបំពេញមកលោកគ្រូអ្នកគ្រូរបស់ខ្លួនផងដែរ6ការខិតខំរៀនសូត្រនឹងធ្វើឲ្យកុមារមានអនាគតយ៉ាងម៉េចភ្លឺស្វាងអញ្ចឹងយើងសេមកភ្លឺស្វាងចាចប់បាយ